ផ្កា5ប្រភេទដែលស្រស់ស្អាតនិងមានតម្លៃថ្លៃជាងគេបំផុតនៅលើពិភពលោកខាងក្រោមនេះគឺជាផ្កា5ប្រភេទដែលស្រស់ស្អាតនិងថ្លៃជាងគេបំផុតហើយក៏ត្រូវបានមនុស្សជាច្រើនស្រឡាញ់ផងដែរដោយអាស្រ័យទៅលើភាពកម្រនិងតម្លៃរបស់វាអាចស្មើនឹងទ្រព្យសម្បត្តិដ៏មហាសាលទី1ផ្កាអ orchid ខ្មោចវាត្រូវបានគេចាត់ទុកថាគឺជា orchid ដ៏កម្របំផុតរបស់ពិភពលោកផ្កាពណ៌សនិងខៀវមានរូបរាងចម្លែកបែបដូចជាសត្វពីពីងផ្កានេះច្រើនតែរស់នៅតែក្នុងទីងងឹតគ្មានស្លឹកនិងរីកដុះដាលលុះត្រាតែមានលក្ខខណ្ឌត្រឹមត្រូវនៅក្នុងអំឡុងពេលនៃការរីកដុះដាលផ្កាអ orchid ខ្មោចនឹងបញ្ចេញក្លិនបែបដូចជាសាប៊ូបូករួមជាមួយនឹងការបែកខ្ចាត់ខ្ចាយនៅក្រពូចទាបបំផុតផ្កានេះត្រូវបានគេស្វែងរករហូតដល់ខ្លាចជាពុយរុក្ខជាតិថ្លៃបំផុតមួយទី2ផ្កាកុលាបជូលៀននេះស្រាវជ្រាវផ្កា David Austin បានវិនិយោគរយៈពេល15ឆ្នាំដោយចំណាយទឹកប្រាក់សរុប3លានផោនឬប្រហែលជា 84.9 ពាន់លានដុល្លារដើម្បីបង្កើតពុយផ្កាកុលាបជូលៀតនៅក្នុងការបង្ហាញខ្លួនលើកដំបូងរបស់ខ្លួននៅឆ្នាំ2006នៅចក្រភពអង់គ្លេសផ្កាកុលាបជូលៀតភ្លាមៗប្រែទៅជាក្តៅខ្លួនដោយសាររូបរាងនៃផ្កាបេតជិតបៃដូជារូបអាពាពីពីបច្ចុប្បន្នតម្លៃរបស់វាបានចថោកក៏ប៉ុន្តែមានពេលវេលាមួយដែលផ្កាកុលាបជូលៀតត្រូវបានគេទិញនៅក្នុងតម្លៃជាង15លានដុល្លារឬស្មើនឹង340ពាន់លានដុល្លារទី3ផ្កាមហាក្សត្រីនៃរាត្រីការដាក់ឈ្មោះថាមហាក្សត្រីនៃរាត្រីវាគឺជាផ្កាដ៏សំខាន់ដែលរីកដុះដាលតែនៅពេលដែលវាប៉ះជាមួយនឹងភាពងងឹតដែលមានក្លិនក្រអូបដ៏ឈ្ងុយឈ្ងប់ហើយងាយនឹងស្រពោនមុនពេលថ្ងៃរះបច្ចេកវិទ្យាបានបង្កាត់ពូជផ្កាជាច្រើនប្រភេទដែលអាចរីកបាននៅពេលថ្ងៃក៏ប៉ុន្តែយ៉ាងណាផ្កាដែលរីកនៅពេលយប់ជ្រៅនៅតែមានតម្លៃឆើតឆាយសម្រាប់អ្នកចូលចិត្តផ្កាជាច្រើនទី4 Tulip Cyper Acustus ផ្កានេះវាមានពណ៌លឿងលាយជាមួយនឹងផ្កាក្រហមដែលមានរូបរាងកងយ៉ាងស្រស់ស្អាតដែលត្រូវបានគេចាត់ទុកថាគឺជានិមិត្តរូបរបស់ហូឡង់មានពេលមួយដែលសេចក្តីស្រឡាញ់ចំពោះ Tulip នៅប្រទេសហូឡង់ប្រែទៅជាមនុស្សនិយមជ្រុល Tulip August បានលក់នៅក្នុងតម្លៃចំនួន540,000ដុល្លារនិងទី5គឺ Ranophoma Lucidum ផ្កានេះមានអត្ថន័យបន្ទាបខ្លួននិងព្រហ្មចារីយ៍ Ganoderma Lucidum គឺជាផ្កាជាតិរបស់ប្រទេសហ្វាំងឡង់ចាប់តាំងពីឆ្នាំ1982ជាមួយនឹងសម្រស់ស្រស់ស្អាតបែបបុរាណនិងស្រស់ស្អាតវាត្រូវបានគេបង្កើតជាផ្កានៅក្នុងពិធីមង្គលការព្រះនាង Catmi Deleton នៃចក្រភពអង់គ្លេសត្រូវបានជ្រើសរើសយកផ្កានេះនៅក្នុងពិធីមង្គលការរបស់ខ្លួនផ្កា Ganoderma Lucidum មួយបាច់មានតម្លៃទាបបំផុតក៏មានរហូតដល់ទៅ143ដុល្លារដែរដាច់ដែលលេខ1ដែលមានប្រវែងចំនួន15ទៅ30សង់ទីម៉ែត្រត្រូវបានគេលក់ជាមួយនឹងតម្លៃពី15ទៅ50ដុល្លារមនុស្សជាតិចូលចិត្តផ្កាបៃដូចជាសភាវគតិធម្មជាតិដូច្នេះវាមិនគួរឲ្យមានអ្វីភ្ញាក់ផ្អើលនោះទេប្រសិនបើរុក្ខជាតិផ្កាដ៏ស្រស់ស្អាតត្រូវបានមនុស្សគ្រប់គ្នាកោតសរសើរនិងឲ្យតម្លៃថ្លៃសង្ឃឹមថាព័ត៌មានអំពីផ្កាខាងលើនេះនឹងជួយឲ្យអ្នកមានចំណេះដឹងដែលមានប្រយោជន៍និងគួរឲ្យចាប់អារម្មណ៍ជាងមុន